biệt sư bằng bộ ôn phục mai tầng ọc này bạn cái này khi ông nó mà làm bằng bộ ôn nhưng mà bằng hàng để sập hiệp một hàng massage thì nhớ bằng bộ ôn tọt một lên nhưng bà ní khi chia để sập hiệp này một hàng hay dương miền này làm đi thầm thấu của nó mình cho bạc bạc đi thế đấy thì bằng bộ ôn thì phá bộ nó chủ tịch chủ đề xa đấy phá anh nè bằng bộ này mới lại massage bộ nó nè chân bằng bộ này lên nhá sân để bằng bộ dương mình là bảo mấy mà tì tăng này mà nó nơi đẩy khai có đó nơi phơi tập bèn bật ở bằng bộ và này bằng bộ này tì tăng dương không bật cọt dương miền tì tăng cái bạc lọt môi dương bật cọt xem bầm ra nơi spa cam massage chun đập bằng bộ nó và nè mới tiếp theo mình lên chung đấy bằng bộ mà đi cái thực hiện thằng cao bằng bộ á mơ cả chỗ nòng đi tăng đến nơi phơi tập bèn bật lực bóng bộ này từ đây khai comport bóng bộ á bạn ở dân mơ thì thực hiện thằng nòng mà chung hắn khèo mà chung lên bóng bộ á tôi làm tôi chỉ quay khoảng của nó thôi bàនេះសាឡានតោបងណាទីតាំងយើងឆ្លាស់មែនតើបងថាសុខភាពឲ្យកន្លែងចតឡានហ្នឹងទលាយបងនេះមានកន្លែងលក់ដូរលក់អីចិត្តនឹងច្រើនណាស់បងអើយបាទនេះថាសុខភាពមែនតើបងចាំបងប្អូនមកមានឡានម៉ូតូយើងចតស្រួលហ្នឹងបងប្អូនណាអត់ពិបាកទេបាទសម្រាប់បងប្អូននេះមានអារម្មណ៍ចង់ទទួលយកនៅសេវាកម្មម៉ាស្សាយើងខ្ញុំបាទដល់ជនពិការភ្នែកកុំភ្លេចណាបងប្អូនណាមកទីតាំងទឹកដីខេត្តកំពតបងប្អូនណាឬក៏បងប្អូនម្នាក់ម្ដងតាមលេខទូរស័ព្ទ070ឬក៏078 97 3298នេះបងប្អូននេះក្រែណានេះដើរមកចូលមកខាងក្រែម៉ាស្សាបាទបាទទីតាំងយើងខ្ញុំនៅផ្លូវតាពាំងផលិតនៅទឹកដីខេត្តកំពតណាបងប្អូនបាទចឹងបងប្អូនមើលលេងទស្សនាលេងរូបភាពយឺតៗបងប្អូនណាបាទហើយបងប្អូនអ្នកមើល YouTube កុំភ្លេច Subscribe នៅ Channel នារៈចាប់សរសៃឬក៏នារៈធម្មតាហើយបើបងប្អូនមើលតាម Page កុំភ្លេច Like Page និង Follow Page ដើម្បីឲ្យបងប្អូនយើងបានមើលកាន់តែច្រើននិង Share ចែករំលែកបងប្អូនណាដើម្បីឲ្យអ្នកគាត់មានបញ្ហាឈឺចុកថ្លោះក្រិចស្ពឹកស្រពន់ stress គេមិនលក់អីហ្នឹងគឺដើម្បីឲ្យគាត់ទទួលបាននៅព័ត៌មានទាំងអស់ហ្នឹងហើយគាត់នឹងបានទទួលនៅសេវាកម្មម៉ាស្សាយើងខ្ញុំបងប្អូនណាបាទយើងខ្ញុំម៉ាស្សាដោយដៃទេមិនមែនជាគ្រឿងម៉ាស៊ីនឬក៏ឧបករណ៍ទេគឺប្រើដៃតែម្ដងបងប្អូនណាបាទទីតាំងនៅខេត្តកំពតហើយបងប្អូននៅភ្នំពេញគឺទេមកខ្ញុំមកបាទតែលោកខ្ញុំមានស្គាល់អីមិត្តភ័ក្តិអីក៏ប្រាប់តអីចឹងទៅបាទហើយយើងខ្ញុំមានសញ្ញាបត្របងប្អូនណាចេញដោយក្រសួងទេសចរដែលទទួលស្គាល់យ៉ាងពិតប្រាកដតែម្ដងគឺខ្ញុំមានសញ្ញាបត្រប្រពន្ធខ្ញុំក៏សញ្ញាបត្រដែរបងប្អូននេះមើលមុខនេះបងប្អូនណាញ៉ាំខ្ញុំតិចមើលអូញ៉ាំបាក់គួរអូនេះនេះប្រពន្ធនេះគឺយើងខ្ញុំបើកលក្ខណៈ family បងប្អូនណាលក្ខណៈគ្រួសារទេប៉ុន្តែបងប្អូនមានគ្នាច្រើនគឺយើងខ្ញុំទទួលដោយសារយើងមានសាខាទៅហាអីចឹងណាបាទនេះក្រែម៉ាស្សាបងប្អូនចឹងអរគុណបងប្អូនច្រើនគោរពលាត្រឹមប៉ុណ្ណេះសិនហើយជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនណាជំរាបលាបាយបាយ